អាលៀកក៏គួរហើយលើដាក់ក្រោយទីទៀតអានោះយកក៏គួរហើយដល់មានស្នោទីណាមិនការពារពីមុខឲ្យបានបើណាស្មាស់យើងអាចទៅខ្លះណាគួរចូលបានមកលើនេះវិញតាមយកទៅខាងទៅបានតែខាងទៅ3ជ្រុង